ពុកម៉ែបងប្អូនទាំងអស់គ្នានេះគឺជាសកម្មភាពរបស់យុវជនដែលមកពីតាមបណ្ដាខេត្តធ្វើដំណើរចូលទៅក្នុងព្រៃនៅថ្ងៃទី16ខែមិថុនាឆ្នាំ2026ដើម្បីទស្សនកិច្ចសិក្សារៀនសូត្រពីការគ្រប់គ្រងធនធានធម្មជាតិវប្បធម៌ប្រពៃណីរបស់ជនជាតិដើមភាគតិចគួយនៅក្នុងសហគមន៍តំបន់ការពារធនធានធម្មជាតិចំពេននិងផ្សារភ្ជាប់ទំនាក់ទំនងការចែករំលែកផ្លាស់ប្ដូរបទពិសោធន៍រវាងយុវជនដែលមកពីតាមបណ្ដាខេត្តសម្រាប់ការធ្វើដំណើរចូលទៅក្នុងព្រៃត្រូវប្រើរយៈពេលចន្លោះ1 ម៉ោងកន្លះទៅ2 ម៉ោងដែលមានចម្ងាយ12 គីឡូម៉ែត្រសូមស្វាគមន៍ពុកម៉ែបងប្អូនមកកាន់សហគមន៍តំបន់ការពារធនធានធម្មជាតិចំពេននៅក្នុងព្រៃសហគមន៍ចំពេនសម្បូរទៅដោយធនធានធម្មជាតិនិងជីវៈចម្រុះជាច្រើនប្រភេទនៅក្នុងថ្ងៃទី17-18 ខែមិថុនារយៈពេល2ថ្ងៃពេញក្រុមយុវជន PAD និង SADP បានបច្ចុប្បន្នភាពនិងចែករំលែកផ្លាស់ប្ដូរបទពិសោធន៍គ្នាទៅវិញទៅមកនៅក្នុងសហគមន៍រៀងៗខ្លួននិងរៀនសូត្រពីវប្បធម៌ប្រពៃណីរចនាសម្ព័ន្ធការចុះល្បាតព្រៃរបស់ជនជាតិដើមភាគតិចគួយលើពីនេះទៅទៀតក្រុមយុវជនបានរួមគ្នាវិភាគនៅឫសគល់នៃបញ្ហាដែលកើតមានឡើងជាក់ស្ដែងនៅក្នុងសហគមន៍សកម្មភាពទាំងអស់នេះឆ្លុះបញ្ចាំងឲ្យឃើញពីសមត្ថភាពនិងភាពក្លាហានរបស់ក្រុមយុវជនដែលមកពីតាមបណ្ដាខេត្តផ្សេងៗគ្នាបន្ទាប់ពីវគ្គចែករំលែកបទពិសោធន៍គ្នាទៅវិញទៅមកយើងក៏មានជាវគ្គលំហាត់ប្រាណដើម្បីបញ្ញាស្មារតីនិងការបង្កើនសាមគ្គីភាពរបស់ក្រុមយុវជននេះគឺជាសកម្មភាពចុះល្បាតព្រៃរបស់ក្រុមយុវជននៅថ្ងៃទី19ដែលបង្ហាញអំពីការចូលរួមការពារព្រៃឈើជាមួយគណៈកម្មការនៅក្នុងសហគមន៍ជាពិសេសស្វែងយល់ពីដំណើរការរបៀបនៃការចុះល្បាតព្រៃនិងស្វែងយល់ពីព្រំប្រទល់ព្រៃនៅក្នុងសហគមន៍ចំពោះការចុះល្បាតព្រៃគឺយើងធ្វើដំណើរពីបឹងឈូករហូតដល់ L10ការចុះល្បាតព្រៃនេះធ្វើឲ្យយុវជនទទួលបាននូវបទពិសោធន៍និងការចែករំលែកពីគណៈកម្មការនៅក្នុងសហគមន៍អំពីប្រវត្តិព្រៃនិងជាពិសេសបង្ហាញពីប្រភេទដើមឈើដែលប្រជាជនតែងតែអាស្រ័យផលនៅទីនោះក្រៅពីនេះគណៈកម្មការនៅក្នុងសហគមន៍បានចែករំលែកពីសារៈប្រយោជន៍នៃការការពារព្រៃឈើដើម្បីការពារបម្រែបម្រួលអាកាសធាតុនិងជាពិសេសព្រៃឈើគឺជាជម្រកសត្វព្រៃផងដែរបន្ទាប់ពីការចុះល្បាតព្រៃរួចមកយើងក៏មានសកម្មភាពរួមគ្នាដាំកូនឈើជុំវិញបឹងឈូកដែលមានប្រភេទដើមឈើដូចជាដើមបេងនិងដើមក្ងោកការចូលរួមក្នុងការដាំកូនឈើនេះបង្ហាញឲ្យឃើញពីសាមគ្គីភាពទំនាក់ទំនងរវាងយុវជននិងសហគមន៍នៅក្នុងមូលដ្ឋានក្រោយពីបានដាំកូនឈើរួមគ្នារួចមកក្រុមយុវជនបានសហការគ្នាបង្កើតជាថ្នាលបណ្ដុះបន្លែដែលមានគ្រាប់ពូជដូចជាពោតបារាំងសណ្តែកគួរសណ្តែកសៀងនិងជីគ្រប់ប្រភេទហើយក្រុមបានពិភាក្សាគ្នាដាក់ឈ្មោះថាសួនបន្លែយុវជនសាមគ្គី
ដើម្បីបន្សល់ទុកនូវអនុស្សាវរីយ៍ក្រុមទស្សនកិច្ចសិក្សាបានធ្វើស្លាកនិងសរសេរជាពាក្យស្លោកបិទនៅតាមដើមឈើដើម្បីទុកឲ្យយុវជនដែលទៅទស្សនកិច្ចសិក្សាក្រោយៗបានយល់ដឹងពីសារៈប្រយោជន៍នៃការការពារធនធានធម្មជាតិ